ជាគួរឲ្យសង្វេគខ្លាំងណាស់ដោយគ្រោះថ្នាក់ចរាចរណ៍ថ្ងៃបុណ្យភ្ជុំបិណ្ឌ3ថ្ងៃកើតឡើង34លើកស្លាប់មនុស្ស30នាក់កើន8នាក់ធៀបនឹងឆ្នាំមុនរាជធានីភ្នំពេញដោយនៅថ្ងៃបុណ្យភ្ជុំបិណ្ឌរយៈពេល3ថ្ងៃថ្ងៃទី1ដល់ថ្ងៃទី3ខែតុលាមជ្ឈរាជលើដងផ្លូវបានផ្ដាច់ជីវិតមនុស្សអស់ចំនួន30នាក់ក្នុងចំណោមគ្រោះថ្នាក់ចរាចរណ៍ចំនួន34លើកពលគឺអ្នកស្លាប់កើនឡើង8នាក់បើធៀបនឹងឆ្នាំមុននេះបើតាមអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិអាដាមសនេហ៍ឯឆាយគឹមខឿនអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិបានប្រាប់ម្ដងថាចំពោះបញ្ហាគ្រោះថ្នាក់ចរាចរណ៍មានការថយចុះចំនួន24លើកស្មើនឹង 41% ខណៈឆ្នាំនេះកើនឡើង34លើកហើយឆ្នាំមុនកើតឡើង58លើកតែគួរឲ្យសោកស្ដាយអ្នកស្លាប់ឆ្នាំនេះមានរហូតដល់30នាក់កើនឡើងចំនួន8នាក់បើធៀបនឹងឆ្នាំមុនតែយ៉ាងណាក្ដីអាដាមស្នេហ៍ឯឆាយគឹមខឿនបានថ្លែងថាពិធីបុណ្យភ្ជុំបិណ្ឌរយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី1ដល់ថ្ងៃទី3ខែតុលាឆ្នាំ2024ស្ថានភាពសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈមានភាពល្អប្រសើរដោយប្រជាពលរដ្ឋបានទៅធ្វើបុណ្យនៅតាមទីវត្តអារាមឬទីសក្ការៈបូជានានានិងដើរកម្សាន្តតាមរមណីយដ្ឋានផ្សេងៗប្រកបដោយភាពសប្បាយរីករាយនិងសន្តិសុខល្អដោយអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិបានប្រាប់បណ្ដឹងថាថ្ងៃពិធីបុណ្យភ្ជុំបិណ្ឌប្រជាពលរដ្ឋបានធ្វើដំណើរទៅស្រុកកំណើនជួបជុំគ្រួសារនាំយកចង្ហាន់ទៅទៀនទៅប្រគេនព្រះសង្ឃនៅតាមវត្តអារាមឬតាមទីបូជនីយដ្ឋានផ្សេងៗក្រោមបរិយាកាសកក់ក្ដៅដោយអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិបានបន្តថាជាពិសេសភ្ញៀវទេសចរជាតិនិងអន្តរជាតិដើរលេងកម្សាន្តនៅតំបន់រមណីយដ្ឋាននៅទូទាំងប្រទេសនៅប្រមាណជាង1000គោលដៅប្រកបដោយការសប្បាយរីករាយគ្មានអ្វីជាការឲ្យគួរព្រួយបារម្ភចំពោះបញ្ហាអសន្តិសុខនោះទេដោយឡែកបើយោងតាមទិន្នន័យគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកទូទាំងប្រទេសចេញដោយនាយកដ្ឋាននគរបាលចរាចរណ៍និងសំណាក់ធ្នាប់សាធារណៈនៃអគ្គស្នងការដ្ឋាននគរបាលជាតិនៅថ្ងៃទី5ខែតុលាឆ្នាំ2024បានប្រាប់ឲ្យដឹងថាគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកទូទាំងប្រទេសនៅថ្ងៃទី5ខែតុលាឆ្នាំ2024ដោយគិតត្រឹមពីម៉ោង14នឹង00នាទីថ្ងៃទី4ខែតុលាឆ្នាំ2024ដល់ម៉ោង14:00នាទីថ្ងៃទី5ខែតុលាឆ្នាំ2024គ្រោះថ្នាក់ចរាចរណ៍បានកើនឡើងចំនួន10លើកកើតឡើងនៅពេលយប់2លើកបណ្ដាលឲ្យមនុស្សស្លាប់ចំនួន5នាក់រងរបួសសរុប8នាក់រងរបួសធ្ងន់6នាក់រងរបួសស្រាល2នាក់និងមិនមានពាក់មួកសុវត្ថិភាពចំនួន8នាក់